បាទសួស្តីពុកម៉ែបងប្អូនរបស់យើងទាំងអស់គ្នាដែលជួយជំរុញព្រៀបនេះយើងមានចំណីណែនាំឲ្យពុកម៉ែបងប្អូនរបស់យើងទាំងអស់គ្នាប្រើប្រាស់សម្រាប់ប្រភេទចំណីព្រៀបណាវាចូលចិត្តស៊ីមែនទេអាចស៊ីសល់ព្រៀបទាំងអស់នេះវាអត់តន់សាំងជាមួយនឹងម្ចាស់ទេម្ចាស់តែយកមកសំបីតែចំណីមកសាច់របស់យើងដាក់ចំណីមកសាច់ក៏វាចូលចិត្តស៊ីដែរព្រៀបទាំងអស់នេះវាអត់តន់សាំជាមួយនឹងម្ចាស់ហេវាអត់ហ៊ានចូលនឹងយើងអាចបោះឲ្យវាស៊ីសាឡបងមើលបានយើងបច្ចុប្បន្នយើងដាក់ចំណីវាស៊ីពីរប្រភេទណាទី1ប្រភេទក្របធនជាតិនេះប្រភេទក្របធនជាតិនេះយើងឲ្យវាស៊ីច្រើនហើយមិញនេះយើងតេស្តមើលជាមួយនឹងប្រភេទចំណីមន់សាច់របស់យើងឃើញថាវាស៊ីដែរនេះស៊ីឃើញដកមកស៊ីតាំងពីព្រលឹមទៅប្រឡប់នេះស៊ីតាំងពីព្រឹកមកដល់ឥឡូវណាវាមានពីរប្រភេទទី1ប្រភេទចំណីក្របធនជាតិទី2ជាប្រភេទចំណីមន់សាច់វាស៊ីដូចគ្នាដែរថ្លៃ60គីឡូ 100000សេវា10000ណាព្រៀបនេះយើងទិញមកដើម្បីអីដើម្បីថតបង្ហាញចំណីរបស់យើងព្រៀបពិតជាស៊ីមែនឃើញបងចំបាក់សៃគាត់តែងតែពិបាកក្នុងការទិញវត្ថុជាផ្សំយើងអាចប្រើដល់ពពួកនេះក៏បានដែរនេះដូចជាបច្ចុប្បន្នមានតែ5មុខទេយើងអាចមើលឃើញបាន5មុខនេះមានស្រូវមានអង្ករយើងមានស្រូវសាលីយើងមានចំណីយើងមានពោតមានតែ5មុខទេបច្ចុប្បន្ន5មុខយើងព្រៀនពួកវាឲ្យចេះស៊ីឲ្យស្ទាត់តិចទៀតយើងឲ្យវាសាំងជាមួយនឹងម្ចាស់ណាឲ្យសមទៅនេះអត់តន់ចេះចាប់គូទេណាយើងយកមកនេះឲ្យវានៅជុំគ្នាមួយរយៈនេះសិនទៅយើងមិនមានបទពិសោធន៍ក្នុងការចិញ្ចឹមទេតែយើងព្យាយាមធ្វើយ៉ាងណាសិក្សាពីវាឲ្យបានច្រើនព្រោះនេះយើងចិញ្ចឹមលក្ខណៈលក់សាច់លក់ពូជទេយើងគ្មានបំណងចង់ធ្វើអាជីវកម្មទេគ្រាន់យើងទិញមកចិញ្ចឹមសាកល្បងបើសិនជាវាអូខេទេយើងអាចទិញប្រហែលជា50គូឬក៏100គូអញ្ចឹងណា50គូ100គូយើងមកដាក់ជុំគ្នាវានៅជុំគ្នាទាំងអស់គ្នាតែហ្មងព្រោះយើងមានកន្លែងទិញយកមកចិញ្ចឹមយើងអត់ពិបាកទេបាទនេះបញ្ជាក់បាទនេះសាច់របស់វៀតណាមយើងទិញចូលមកយើងនាំចូលមកពីវៀតណាម